ថ្ងៃនេះថ្ងៃពុះស្អែកថ្ងៃសុខអញ្ចឹងឆ្នាំបាទឆ្នាំមាន9ឆ្នាំដែលត្រូវឡើងចាប់ពីស្អែកទៅហើយមុនហ្នឹងគឺខែ11ហ្នឹងឆ្នាំដែលត្រូវឡើងហើយប៉ុន្តែចាប់ពីស្អែកទៅហ្នឹងគឺឆ្នាំទាំង9ដែលត្រូវដល់ពេលវេលាកើបលុយកើបលៀបហើយចេះសូមអធិស្ឋានផងដែលសារខ្ញុំរវល់រៀបរាប់ទៅតែម្ដងទៅឆ្នាំទាំង9នេះ comment លេខ999សារចេញសូមឲ្យមានលៀបចាប់ពីថ្ងៃស្អែកនេះតទៅតែម្ដងសម្រាប់ឆ្នាំអស់លោកអ្នកមាន9ឆ្នាំហើយចេះនឹងឲ្យសូមរៀបរាប់ជម្រាបជូនទៅតែម្ដងទៅកុំអាងតែយូនឡើងកុំអាងតែឆ្នាំរីស័យឡើងអីចឹងទៅជិះម៉ូតូបោះហោះអីចឹងទៅណាអស់លោកអ្នកណានឹងឲ្យវាអាចគ្រោះថ្នាក់ដែរទី2 birthday ទៅចាំនៅផ្ទះអីចឹងទៅឡាយទៅយូនចេះសំណាងមានលៀបមានអីចឹងទៅហើយអត់បានផលអីចឹងក៏បន្ទោសគូអានឹងសុភជ្ជៈជូនចឹងហើយចេះជួនកាលឬខ្ញុំបានជម្រាបចឹងយោអូនយើងឡើងមែនបាទយោអូនយើងឡើងមែនតែមានម៉ោងខ្លះទៅអូគូដាក់មកថាយោអូនឡើងប៉ុន្តែលទ្ធផលចុងក្រោយនឹងហើយលទ្ធផលចុងក្រោយលេខស្អាប់ដល់គេមកបោកលុយបោកអីតាមប្រព័ន្ធអនឡាញអីចឹងទៅណាសុំអធិស្ឋានផងសម្រាប់អស់លោកអ្នកបាទឆ្នាំទាំង9ទី1ឆ្នាំជូតបាទសម្រាប់ឆ្នាំជូតនឹងគឺនឹងមានងើហេងចូលមកដល់ដៃសម្រាប់អស់លោកអ្នកចាប់ពីស្អែកទៅសំណាងធំចូលមកដល់ហើយទី2ឆ្នាំមមីបាទសម្រាប់ឆ្នាំមមីក៏នឹងមានលៀបល្អប្រសើរសម្រាប់អស់លោកអ្នកចាប់ពីស្អែកថ្ងៃសុខនឹងអាចមានលៀបខមមិនលេខ999សារចេញសូមឲ្យមានលៀបទី3ឆ្នាំថោះបាទសម្រាប់ឆ្នាំថោះចាប់ពីស្អែកគឺនឹងមានលៀបល្អប្រសើរសម្រាប់អស់លោកអ្នកនឹងអាចបានផលជាទីគាប់ចិត្តសម្រាប់អស់លោកអ្នកខមមិនលេខ999សារចេញសូមឲ្យមានលៀបសំណាងចូលមកដល់ដៃសម្រាប់អស់លោកប្រុសលោកស្រីទាំងអស់គ្នាណាបាទសូមអធិស្ឋានអញ្ចឹងឆ្នាំថោះគឺនឹងមានលៀបសំណាងខមមិនលេខ999សារចេញសូមឲ្យមានលៀបសំណាងចូលដល់ដៃហើយទី4ឆ្នាំវកបាទសម្រាប់ឆ្នាំវកក៏នឹងមានលៀបចាប់ពីស្អែកនឹងតទៅដែរគឺសំណាងល្អលៀបធំចូលខមមិនលេខ999សារចេញសូមឲ្យមានលៀបសំណាងចូលដល់ដៃសម្រាប់អស់លោកអ្នកហើយចូលមកដល់ទី5បាទសម្រាប់ទី5គឺឆ្នាំចបាទសម្រាប់ឆ្នាំចក៏អញ្ចឹងដែរគឺសំណាងចូលមកដល់ដៃសម្រាប់អស់លោកអ្នកហើយខមមិនលេខ999សារចេញសូមឲ្យមានលៀបដូចបំណងផងប្រាថ្នាហើយទី6សម្រាប់ទី6គឺឆ្នាំមសាញ់សម្រាប់ឆ្នាំមសាញ់ក៏នឹងមានលៀបល្អប្រសើរចាប់ពីស្អែកឡើងទៅនឹងគឺសំណាងើហេងធំចូលមកដល់ដៃហើយក៏មានលេខ999សារចេញសូមឲ្យមានលៀបពិតប្រាកដសម្រាប់អស់លោកអ្នកហើយចូលមកដល់ទី6បាទសម្រាប់ចូលមកដល់ទី7បាទទី7ឆ្នាំរកាបាទសម្រាប់ឆ្នាំរកាក៏នឹងមានលៀបចាប់ពីស្អែកគឺនឹងមានលៀបើហេងសំណាងខ្ពស់ចូលមកដល់ដៃសម្រាប់អស់លោកអ្នកហើយក៏មានលេខ999សារចេញសូមឲ្យមានលៀបដូចបំណងផងប្រាថ្នាហើយទី7ទី8បាទសម្រាប់ទី8គឺឆ្នាំមកមកម៉ែបាទសម្រាប់ឆ្នាំមកម៉ែគឺនឹងមានសំណាងល្អលៀបចូលពេញដៃពេញហាងសម្រាប់អស់លោកអ្នកនៅក្នុងចាប់ថ្ងៃស្អែកទៅខមមិនលេខ999សារចេញសូមឲ្យមានលៀបពិតប្រាកដដូចបំណងផងប្រាថ្នាហើយទី9បាទសម្រាប់ទី9គឺឆ្នាំរោងបាទសម្រាប់ឆ្នាំរោងក៏អញ្ចឹងដែរខមមិនលេខ999សារចេញសូមឲ្យស្អែកថ្ងៃសុខឡើងទៅនឹងសូមឲ្យមានលៀបមានជោគមានជ័យសម្រាប់អស់លោកអ្នកគ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមបញ្ជាក់ជូនសម្រាប់អស់លោកប្រុសលោកស្រីទាំងអស់គ្នាអញ្ចឹងតែម្ដងទៅហើយឆ្នាំទាំង9ចាប់ពីស្អែកទៅសំណាងល្អងើហេងចូលលក់ដីឡូផ្ទះល្វែងប្រកបអាជីវកម្មធ្វើអ្វីមួយសុយទាំងប្រមាណចឹងដែរទាំងប្រមាណពីមុនមកសូមខមមិនលេខ999សារចេញនោះសូមឲ្យមានលៀបពិតប្រកបសម្រាប់អស់លោកអ្នកហើយដូចខ្ញុំបានជម្រាបរៀបរាប់មកអញ្ចឹងបើយើងនៅតែចាំបំរាម
មិនប្រឹងរោនេះគឺជាយោនបើសិនតែយើងថាយោនឡើងហើយយើងរត់រះប្រឹងរោលេចកើតទៅគឺនឹងអាចបានផលមិនមែនថាអីចាំតែយោនឡើងហើយចាំសំណាងនោះអានឹងគោសំណាងវាមិនរត់រោយើងដែរតោះតែយើងរត់រោសំណាងតោះឱកាសមានសម្រាប់អស់លោកអ្នកហើយអញ្ចឹងដូចខ្ញុំបានជម្រាបអញ្ចឹងយោនឡើងយោនឡើងជិះម៉ូតូបោះហើយជិះម៉ូតូបោះប៉ុន្តែដូចខ្ញុំបានជម្រាបយោនយើងឡើងមែនគោប៉ុន្តែយើងប្រយ័ត្នដែរយោនយើងឡើងតែគេមកប៉ះឡានយើងគេមកប៉ះម៉ូតូយើងអាគេអត់ប្រយ័ត្នហ្នឹងមកបើគ្រូដល់យើងដែរអានឹងវាអាចមានអញ្ចឹងដែរណាបាទសូមអធិស្ឋានហើយយោនមានប្រព័ន្ធដឹងទីសម្រាប់អស់លោកអ្នកចាប់ពីស្អែកនេះទៅសំណាងល្អចូលមកដល់ដៃសម្រាប់អស់លោកអ្នកហើយក៏សូមអរគុណសម្រាប់អ៊ំម្ចាស់ចាយឬមួយចាយចាយដែលនៅស្រុកក្រៅឆ្ងាយឆ្ងាយនឹងគាត់កំងឆ្នាំច្រើនច្រើនដោយសារប្រម៉ូសិនហើយឆ្នាំនឹងអញ្ចឹងដែរសូមអធិស្ឋានផងតើតអ្នកដែលធ្លាប់រោធ្លាប់ហូបធ្លាប់អីបានគាត់ជាវបើអ្នកមិនដែរប្រើឬមួយពួកអីហ្នឹងគឺគាត់មិនដឹងទេអ្នកដែលធ្លាប់ប្រើគឺប្រម៉ូសិនតិបកដាលចេះគឺសមុកហើយបាទសមុកហើយ